បងប្អូនយុគសម័យថ្មីបែប Gen Z បើសិនជាបងប្អូនដែលជាអ្នកផលិតមាតិកាដូចជាខ្ញុំវិញណាចូលទៅផ្នែកខាងក្នុងថតរូប selfie ក៏មើលទៅសង្ហាដែរអេសួស្តីយុគសម័យថ្មីនៃចំនួន Gen Z បងបងសុភាពបរោះនារីទាំងឡាយដែលគិតថាចង់ប្រើប្រាស់រថយន្តថ្មីខ្លាញ់គោដំបូងដែរអត់ហើយបើសិនជាចង់ទិញរថយន្តដំបូងតើបងប្អូនគួរតែទិញឡានដែលស៊ីសាំងច្រើនឬក៏ទិញឡានដែលស៊ីប្រេងម៉ាស៊ូតច្រើនផងដែរអញ្ចឹងពីខ្ញុំទៅខ្ញុំពិតជាមិនផ្ដល់យោបល់នោះឡើយអត់ទេដែលខ្ញុំនឹងប្រាប់បងប្អូនអំពីឡានសាំងដ៏សន្សំចៃមួយមានការរចនាបែប sport ហើយតម្លៃវិញត្រឹមតែ21,500ដុល្លារតែប៉ុណ្ណោះទិញទៅមិនចាំបាច់ចំណាយលុយនៅក្នុងការយកទៅលេងរបស់នេះលេងរបស់នោះសំបីតែយ៉ាន់ក៏បងប្អូនមិនចាំបាច់យកទៅបដូរនាំតែអស់លុយនោះឡើយដោយសារតែយ៉ាន់នេះត្រូវបាន design មកលក្ខណៈថាពណ៌ខ្មៅបែប sport តែម្ដងដោយស៊ីជាមួយនឹងប៉ាណាបញ្ឈរនៅផ្នែកខាងមុខនេះក៏ដូចជាការប្រើប្រាស់នៅ logo GAC ដែលជាម៉ាក brand មួយដ៏ល្បីល្បាញហើយហើយក៏ជារថយន្តមួយដែលមានគុណភាពផងដែរបងប្អូនទាំងអស់គ្នាហើយចំពោះផ្នែកកាងខាងក្រោមនេះក៏ត្រូវបានបំពាក់មកហើយ highlight ជាមួយនឹងពណ៌ខ្មៅផងដែរបងប្អូនទាំងអស់គ្នាមើលមកជុំនៃរថយន្តឡាន GAC GS3 M Zoom នេះទៅមើលតើមានចំណុចណាដែលខ្វះខាតដែរអត់បើសំបីតែ spoiler នៅផ្នែកខាងក្រោយនេះក៏ត្រូវបានបំពាក់មកស្រាប់ផងដែរហើយ spoiler នេះគឺថាស្អាតស៊ីជាមួយនឹងរាងឡានមែនទែនបងប្អូនទាំងអស់គ្នាបុករួមជាមួយនឹងការប្រើប្រាស់ stop បែបនេះទៀតមកហើយ stop នេះបើបងប្អូនពិនិត្យឲ្យចិត្តបានដឹងថាគឺមានបង្កប់ជាមួយនឹងពណ៌ខ្មៅមើលមកគឺថាស្អាតយកតែម្ដងស្អាតយកស្អាតយកហ្មងបងប្អូនទាំងអស់គ្នាខាងក្រោយនេះក៏មានជាមួយនឹងអក្សរ GAC ក៏ដូចជាការកំណត់សម្គាល់នៃ model ថ្មីគឺ GA3 GS3 M Zoom តែម្ដងអញ្ចឹងបងប្អូនយុគសម័យថ្មីបែប Gen Z រថយន្តនេះគឺមិនមែនគ្រាន់តែស្អាតបែប sport នៅផ្នែកខាងក្រៅបែបជា lifestyle នោះទេប៉ុន្តែបើសិនជាបងប្អូនដែលជាអ្នកផលិតមាតិកាដូចជាខ្ញុំវិញណាចូលទៅផ្នែកខាងក្នុងថតរូប selfie ក៏មើលទៅសង្ហាដែរចំណុចប៉ុណ្ណឹងហើយសួរថាកម្លាំងម៉ាស៊ីនមិនដែរចាំខ្ញុំប្រាប់បងប្អូនហើយក៏បើកបរប្រាប់បងប្អូនដែរថាតើការផ្ដល់សន្ទុះនៃឡានហ្នឹងវាយ៉ាងម៉េចដែរនិយាយទៅរថយន្តនេះគឺមានជាមួយនឹងកម្លាំងសេះរហូតដល់177 HP ឯណោះអញ្ចឹងចាំយើងទៅបរិយាយអំពីកម្លាំងម៉ាស៊ីននៅផ្នែកខាងក្នុងតែម្ដងឥឡូវនេះបងប្អូនមកមើលជាមួយនឹងកញ្ចក់ក្តោបអូតូបន្ថែមទៀតបូករួមជាមួយនឹងការបំពាក់មកជាមួយនឹងដៃទ្វារបែបលឹបលៀនទាន់សម័យតែម្ដង OK ឥឡូវនេះយើងចូលទៅកាន់ផ្នែកខាងក្នុងជាមួយនឹងខ្ញុំតែម្ដងបាទចំពោះផ្នែកខាងក្នុងនេះផងដែរគឺ highlight ជាមួយនឹងស្បែកដ៏ប្រណិតគ្រប់តំបន់នៃផ្ទៃរថយន្តនេះតែម្ដងស្បែកនឹងយ៉ាងម៉េចដែរស្បែកនេះគឺវាជួយលើកស្បែករបស់យើងឲ្យមើលទៅស្រស់ស្រាយបាទថតរូបទៅវាភ្លឺស្អាតវាមានជាមួយនឹងបំពាក់ជាមួយនឹងស្បែកខ្មៅទៀតមកវាកាន់តែស្អាតហ្មងបងប្អូនទាំងអស់គ្នាហើយឡានតម្លៃ21,500ដុល្លារហើយចំពោះផ្នែកតាប់ឡូវិញណា design មកសមរូបមែនតើហើយចកូតវិញក៏ប្រើប្រាស់ជាមួយនឹងស្បែកដែរបូករួមជាមួយនឹងត្រង់នេះក៏លក្ខណៈថាជាស្បែកហើយកៅអីវិញណាសូមកុំបារម្ភបាទគឺអ្នកដែលមានមាឌធំអីមុំមុំហ្នឹងក៏អង្គុយទៅស្រួលខ្នងដែរណាមិនមែនតូចទេណាហើយប្រើប្រាស់ជាមួយនឹងស្បែកប្រណិតដូចគ្នាបូករួមជាមួយនឹងមុខងារចុចបញ្ជាautomatic ផងដែរបងប្អូនទាំងអស់គ្នាអូអស់ទាស់តែម្ដងណែអត់ទាន់អស់ហ្នឹងណាកុំទាន់ដូរប៉ុស្តិ៍ទៅណាចំពោះបច្ចេកវិទ្យានៃរថយន្តនេះគឺប្រើប្រាស់ជាមួយនឹងប្រព័ន្ធចង្កឹះលេខអេឡិចត្រូនិកងាយស្រួលនៅក្នុងការដោះដូរលេខទៅមុខថយក្រោយម្ដងម្ដងផងដែរហើយចំពោះអេក្រង់កំសាន្តវិញណាគឺពិតជាផ្ដល់នូវលក្ខណៈថាច្បាស់ល្អងាយស្រួលនៅក្នុងការបញ្ជានៃប្រព័ន្ធរថយន្តនេះដូចជាការបញ្ជាកំណត់ទៅលើប្រព័ន្ធសីតុណ្ហភាពម៉ាស៊ីនត្រជាក់ក៏ដូចជាអាចប្រើប្រាស់នៅ Apple CarPlay Android Auto ហើយចំពោះកាមេរ៉ា360ដឺក្រេវិញណាបងបងស្រីស្រីខ្វះអត់បានទេតែខ្វះកាមេរ៉ា360ហ្នឹងស៊ីកែមឡានឥឡូវហើយហើយឡាននេះមិនមែនដាក់កាមេរ៉ា360មកដាក់ឲ្យតែបានបានដាក់ឲ្យតែមានណាគឺថាច្បាស់ល្អមែនតើបងប្អូនទាំងអស់គ្នាបាទហើយចំពោះអ្នកផលិតមាតិកាដូចខ្ញុំទៀតណាបើសិនជាខ្វះនៅដំបូលកញ្ចក់ panoramic sunroof ប្រហែលជាពិបាកនៅក្នុងការឲ្យពន្លឺឡានរបស់យើងនេះបានល្អមែនតើអញ្ចឹងបើសិនជាមានអាហ្នឹងមួយទៀតមកពេលទៅដើរលេងក៏មានអារម្មណ៍ថាស្រស់ស្រាយពេលទៅបើក relax chill អីក៏មានអារម្មណ៍ថាស្រួលខ្លួនដែរហើយដំបូលហ្នឹងផងដែរក៏អាចបើកកញ្ចក់មើលទេសភាពបានទៀតដែរអាហ្នឹងមិនថាស្តង់ដារដែលបងប្អូនខ្មែរយើងចង់បានរួមទាំងខ្ញុំក៏ចង់បានដែរអញ្ចឹងចាំតិចទៀតចាំតែបើកបោះសាកល្បង Gen Z ទិញឡានណាមិនមែនតម្រូវចិត្តសម្រាប់ខ្លួនឯងទេគឺតម្រូវចិត្តសម្រាប់គ្រួសារម៉ាក់ប៉ាម្ដាយក្មេកផងដែរហេតុអ្វីហ៎បងប្អូនទាំងអស់គ្នាបាទគ្រាន់តែបើកទ្វារមកគឺទ្វារនេះបើកបានធំគ្រាន់បើដែរបាទ highlight ស្រពណ៌ទឹកប្រាក់ទៀតណាបងប្អូនទាំងអស់គ្នាកន្លែងបិទបើកទ្វារហើយចំពោះចំណុចដែល Gen Z គិតដល់គឺប្រព័ន្ធម៉ាស៊ីនត្រជាក់នៅផ្នែកខាងក្រោយបាទម៉ាក់ប៉ាគាត់អង្គុយទៅស្រួលហើយចំពោះកៅអីវិញណាគឺសដោកជើងបានមកមុំបងប្អូនទាំងអស់គ្នាពិសេសគឺមានជាមួយនឹងកន្លែងដាក់ដៃបាទអញ្ចឹងចាស់ចាស់គាត់ជិះឡានផ្លូវឆ្ងាយគាត់ត្រូវការតម្រេតដៃបាទតម្រេតខ្នងដើម្បីឲ្យស្រួលខ្លួនចឹងរថយន្តនេះគឺពិតជាផ្ដល់នូវលក្ខណៈថាគ្រាន់បើមែនតើបាទបងប្អូនទាំងអស់គ្នាដោយសារតែតម្លៃគឺពិសេសអញ្ចឹងចំពោះរថយន្តនេះចង់ដឹងថាទូលាយមិនទូលាយ ក៏បងប្អូនបងអង្គុយផ្ទាល់ផ្ទាល់បាទហើយចាំមកបើកបរសាកល្បងផ្ទាល់ផ្ទាល់ក៏បានដែរនៅ showroom របស់ GAC Cambodia តែម្ដងហើយតទៅជាមួយនឹងក្លុបខាងក្រោយវិញណាគឺផ្ទុកអីវ៉ាន់បានច្រើនមែនតើសម្រាប់អ្នកថតខ្ញុំវិញណាបាទប្រមូលប្រម៉ែប្រមូលមកអស់ហើយអីវ៉ាន់ហ្នឹងគឺដាក់នៅក្លុបខាងក្រោយហ្នឹងគឺមួយអែមស្រែហ្មងបងប្អូនទាំងអស់គ្នាឥឡូវមុខងារនៃប្រព័ន្ធសុវត្ថិភាពមានស្អីខ្លះទៀតបាទចាំតែបើកបរសាកល្បងហើយរាយរាប់ម្ដងមួយម្ដងមួយប្រាប់បងប្អូនយុគសម័យថ្មី Gen Z ក៏ដូចជាអំពូមីងតែម្ដងបាទ ចូលមកកាន់ចំណុចពិសេសនៃម៉ាស៊ីនរបស់រថយន្ត GAC GS3 M Zoom នេះតែម្ដងគឺត្រូវបានបំពាក់មកជាមួយនឹងម៉ាស៊ីនដែលអាចផលិតកម្លាំងសេះបាន177 HP ឯណោះនិងកម្លាំងរមួល270 Newton ម៉ែត្រខណៈដែលម៉ាស៊ីនពេលនេះគឺវាស៊ីប្រេងឥន្ធនៈអស់ប្រមាណជា6.2លីត្រតែប៉ុណ្ណោះបើសិនជាយើងបើកបរក្នុងរយៈចម្ងាយ100គីឡូម៉ែត្រហើយបើសិនជាបងប្អូនជាន់នៅក្នុងល្បឿនលឿនលឿនក៏កម្រិតនៃការស៊ីប្រេងក៏ទៅតាមនឹងដែរហើយចំពោះល្បឿនជាន់ពី0ទៅកាន់100ហ្នឹងគឺប្រមាណ7.5វិនាទីតែប៉ុណ្ណោះខ្ញុំគិតថាប៉ុណ្នេះមកល្មមហើយហើយតាក់ទងជាមួយនឹងការជ្រើសរើសនៃប្រអប់លេខដែលបានបំពាក់នៅលើរថយន្តនេះគឺលក្ខណៈថាជា Dual Clutch 7វគ្គ automatic តែម្ដងដែលពិតជា smooth រលូនងាយស្រួលនៅក្នុងការប្រើប្រាស់ហើយបើនិយាយអំពីប្រព័ន្ធសុវត្ថិភាពនៃរថយន្តនេះផងដែរត្រូវបានបំពាក់មកជាមួយនឹងកាមេរ៉ា360ដឺក្រេបូមសុវត្ថិភាព6គ្រាប់ប្រព័ន្ធមុខងារ Auto Hold គ្រប់គ្រងដោយប្រព័ន្ធ ABS EBD ផលិតក្រោយស្តង់ដារ QDR តែម្ដងដោយ Q គឺតំណាងតែឲ្យគុណភាពដែលជារោងចក្រផលិតរថយន្តមួយនៅក្នុងប្រទេសចិនដែលប្រកាន់ខ្ជាប់នៅស្តង់ដារគុណភាពខ្ពស់ដូចជាម៉ាកយីហោ Toyota និង Honda ដោយ D គឺតំណាងតែឲ្យភាពធន់គ្រប់ model របស់ GAC ដោយត្រូវបានតេស្តសាកល្បងជាង4លានគីឡូម៉ែត្រមុននឹងដាក់ចេញលក់នៅលើទីផ្សារដើម្បីធានាអំពីភាពធន់និងគុណភាពប្រើប្រាស់បានយូរលើសពី10ឆ្នាំឬ240,000គីឡូម៉ែត្រចំពោះ R វិញគឺតំណាងទៅឲ្យភាពទុកចិត្តបានជាមួយនឹងកិច្ចសហប្រតិបត្តិការយ៉ាងជិតស្និទ្ធជាមួយ18ក្រុមហ៊ុនដែលជាអ្នកផ្គត់ផ្គង់នៅគ្រឿងបង្គុំរថយន្តលំដាប់ថ្នាក់ពិភពលោកតែម្ដងដើម្បីផលិតបាននៅរថយន្តដែលមានគុណភាពខ្ពស់ ចំពោះម៉ាកយីហោ GAC គឺជាម៉ាកយីហោតែមួយគត់ដែលទទួលបានពានរង្វាន់ JD រហូតដល់8ឆ្នាំជាប់ជាប់គ្នាពិសេសជាងនឹងទៅទៀតគឺរថយន្ត GAC GS3 M Zoom នេះគឺទទួលបានកម្រិតផ្កាយ5ពី ASEAN NCAP តែម្ដងបងប្អូនទាំងអស់គ្នាតាក់ទងជាមួយនឹងការធ្វើតេស្តនៃប្រព័ន្ធសុវត្ថិភាពតែម្ដងជាចុងក្រោយខ្ញុំសូមបញ្ជាក់ផងដែរថារថយន្ត GAC GS3 M Zoom នេះគឺមានការធានាផ្ទាល់ចេញពីរោងចក្រនៃប្រទេសចិនតែម្ដងរហូតដល់5ឆ្នាំឬក៏150,000គីឡូម៉ែត្រឯណោះអូយូរមែនតើបងប្អូនទាំងអស់គ្នាអញ្ចឹងបងបងដែលជាយុគសម័យថ្មី Gen Z នេះគឺជារថយន្តមួយដ៏សាកសម័យកុំភ្លេចណាមកបើកបរសាកល្បងស្វែងរកបទពិសោធន៍ពិតទាំងអស់គ្នាមុនបងប្អូនសម្រេចចិត្តនៅក្នុងការទិញតម្លៃពិសេស21,500ដុល្លារតែប៉ុណ្ណោះតាក់ទងទៅកាន់ GAC Cambodia បានជំរាបលាបងប្អូនអរគ្នាជួបខ្ញុំបាទនៅវីដេអូក្រោយ bye bye.